ហាន់អ៊ីអសអិចព្យញ្ជនៈស៊ីស៊ីអែលសៀសំឡេងទី4សៀហាន់អ៊ីសៀហាន់អ៊ីសៀហាន់អ៊ីសៀនេះមានន័យថាមើបន្តិចឬក៏បានថាមើមួយផ្លេតហាន់ខាន់មើអ៊ីសៀអ៊ីសៀនោះន័យថាបន្តិចក៏បានមួយផ្លេតក៏បានមើមួយផ្លេតឬក៏មើបន្តខ្ញុំឧទាហរណ៍ថាវ៉ខាន់អ៊ីសៀនីតើសុងជីវ៉ខាន់អ៊ីសៀនីតើសុងជីមានន័យថាខ្ញុំមើទូរស័ព្ទដៃរបស់អ្នកមួយផ្លេតខ្ញុំដាក់នេះតែម្ដងបងសុភ័ព្ទយកវិញទីមកបងសុភ័ព្ទខាន់អ៊ីសៀអរសើតអីឬសើខ្ញុំសុំទោសសម័យយុតិឬសើជាសៀបងខេជាខ្ញុំបន្តលេខ13អសអេព្យញ្ជនៈហឺហឺអ៊ូហ៊ូស្រលេងទី4ហ៊ុហ៊ុអសជីអេព្យញ្ជនៈជឺជឺអោចោស្រលេងទី4ចោហ៊ុចោហ៊ុចោហ៊ុចោនេះមានន័យថាលិខិតឆ្លងដែនហ៊ុចោលិខិតឆ្លងដែនដល់ពេលធ្វើលិខិតឆ្លងដែនខ្ញុំមុននឹងខ្ញុំបានប្រាប់ពាក្យធ្វើធ្វើតកតងមួយឯកសារមិនថាលិខិតឆ្លងដែនឬក៏សំបុត្រកំណើតសម្រាប់អាពាហ៍ពិពាហ៍និយាយមិនទៅឲ្យតែតពន់មួយឯកសារផ្សេងផ្សេងគេប្រើពាក្យប៉ាន់អត្ថាធិជោអេចឹងកន្លែងហ្នឹងបងចំណាំមួយមកប៉ាន់ពុចោធ្វើលិខិតឆ្លងដែនអត្ថាធិជោអេមានបងណាឆ្ងល់សួរមែនបងសាវកាងយកវិនទីមកមៃវិនទីឡើងស៊ីសិសស៊ីស៊ីអត្ថាខ្ញុំសូមអានឡើងវិញដោយសារតែខ្ញុំចង់បញ្ចប់សន្ទនាមួយទៀតទីអ៊ីតើទួយពីឈីប៉ាតឹងជីតឹងជីចោះឈ្មោះជាវឈានមីងឈានមីងហត្ថលេខាឬក៏សញ្ញេឈឺចឹងជៀនចឹងជៀនលិខិតបញ្ជាក់ស៊ូអ៊ីហ្វាងជៀនហ្វាងជៀនបន្ទប់ឈឺអើខាន់អ៊ីសៀកខាន់អ៊ីសៀកមើបន្តិចឬក៏មើមួយផ្លេតឈឺសានពុកចោពុកចោលិខិតឆ្លងដែនតឹងជីតែវតឹងជីប៉ាវបញ្ជីចុះឈ្មោះឬក៏បងនិយាយថាក្រដាសចុះឈ្មោះក៏បានដែរចឹងកន្លែងខ្ញុំបកឲ្យថាបញ្ជីបងបញ្ជីចុះឈ្មោះឬក៏តារាងចុះឈ្មោះនីតាមីងជឺឆុងតឹងជីសកសាំងឈូតាវលនីតាមីងជឺឆុងតឹងជីសកសាំងឈូតាវលឈ្មោះរបស់អ្នកលុបចេញឬក៏បានលុបចេញពីតារាងចុះឈ្មោះហើយឬក៏ពីបញ្ជីចុះឈ្មោះហើយចៃខ្ញុំសូមអធិស្ឋានចៃអត់មានអក្សរអាយចៃចូលីឈៀនមីងចៃចូលីឈៀនមីងសញ្ញេនៅត្រង់នេះជីលាវចឹងជៀនជីលាវចឹងជៀនលិខិតបញ្ជាក់ទីលំនៅឈូសឹងចឹងជៀនឈូសឹងចឹងជៀនលិខិតបញ្ជាក់សមុទ្រកំណើតតានសឹងចឹងជៀនតានសឹងទុតិយតានសិនចឹងជៀនតានសិនចឹងជៀនលិខិតបញ្ជាក់ភាពនៅលាវហ្វាងជឺហ្វាងជឺតេជាជាតេជូហ្វាងជូហ្វាងជៀនជូហ្វាងជៀនជួលផ្ទះឬក៏ផ្ទះជួលប៉ាន់ហុកចោប៉ាន់ហុកចោធ្វើលិខិតឆ្លងដែនវ៉ខាន់អ៊ីសៀនីទ័រសូជីវ៉ខាន់អ៊ីសៀនីទ័រសូជី
ខ្ញុំមើលទូរស័ព្ទរបស់អ្នកមួយផ្លេតកន្លែងណាដែលបងអត់តាន់អាចសួរខ្ញុំឡើងវិញបានបងអត់មានចម្ងល់ទេខ្ញុំសូមបងម្នាក់គាត់អានពាក្យឡើងវិញខ្ញុំសូមបងសុខលាភតែម្ដងសូមបងអានពាក្យទី8ដល់13អងទៅតលស៊ីអឺតឹងជីចោះឈ្មោះឈៀនមីងអត្តលេខាចឹងចឹងចាយចឹងជៀនលិខិតបញ្ជាក់ហ្វាងហ្វាងជៀនអីហ្វាងជាអរេហ្បវាងងហ្វាងជៀនហ្វាងហ្វាងជៀនបន្ទប់ខណ្ឌអ៊ីសាក់ខណ្ឌអ៊ីសាក់មើលបន្តិចហូចៅហូចៅលិខិតឆ្លងដែនអូខេសៀសៀបងទៅយ៉ាងឡាស៊ីសៀសៀតាខ្ញុំសុំបងម្នាក់ទៀតបងរទ្ធីសុំបងអានលេខ8ដល់13ដែរបងរទ្ធីបងអាចអានបានអត់បងអហាហាសៀសៀបងហីខ្ញុំសុំបន្តលោកបងផៃសុំលោកបងទូទី8ដល់ទី13ទិនហាឡើយសិនេះហៅតឹងជាតឹងជាចោះឈ្មោះគឺលោកបងតឹងជីសតឹីងជីតឹងជីចោះឈ្មោះឈៀនមីងឈៀនមីងហត្ថលេខាចឹងជៀនចឹងជៀនលិខិតបញ្ជាក់ហ្វាងជៀនហ្វាងជៀនបន្ទប់ខណ្ឌអ៊ីសៀកខណ្ឌអ៊ីសៀកមើលបន្តិចហុចៅហុចៅលិខិតឆ្លងដែនហើយឥចឡំូវណដាែំតួសៀកបងរសិទ្ធិរសិទ្ធិតួសៀកខ្ញុំសូមបន្តបងបងសៀវសូមបងទូទី3ទៅទីសុសានដែរបងសៀវ